អ្នកដែលចង់ទៅលេងស្រុកប្រយ័ត្ននាំទុកដាក់ខ្លួនព្រោះតែកូវីដ19ជួបជុំបងប្អូនគួរតែផ្អាកសិនចាំកូវីដបានធូរស្រាលចាំពួកយើងនាំគ្នាកិនឥឡូវនៅក្នុងផ្ទះសិនកុំអាស្លោស្លន់ក៏ទៅរឿងសប្បាយបើសិនជាអប់សុខខ្លាំងមានខ្ញុំនៅជួយកំដរទាញធុងបាសទាញ speaker ខ្ញុំច្រៀងកំដរស្រែកពីចម្ងាយចង់រួមកំសាន្តក៏បានតែរួមគ្នាតិចបានហើយខ្ញុំសូមផ្ដែផ្ដាំពីចម្ងាយបើចង់សប្បាយគួរកឹតគូផងហាកុំជួបជុំគ្នាហាចេះការពារខ្លួន COVID-19 វាមិនស្គាល់យើងឡើយអ្នកដែលចង់ទៅលេងស្រុកប្រយ័ត្ននាំទុកដាក់ខ្លួនព្រោះតែកូវីដ19ជួបជុំបងប្អូនគួរតែផ្អាកសិនចាំកូវីដបានធូរស្រាលចាំពួកយើងនាំគ្នាកិនឥឡូវនៅក្នុងផ្ទះសិនកុំអាស្លោស្លន់ក៏តែរឿងសប្បាយបើសិនជាអត់ទុកខ្លាំងមានខ្ញុំនៅជួយកំដរទាញធុងបាសទាញខោខ្ញុំគ្រៀងកំដរស្រែកពីចម្ងាយចង់រួមកំសាន្តក៏បានតែរួមគ្នាតិចបានហើយខ្ញុំសូមផ្ដែផ្ដាំពីចម្ងាយបើចង់សប្បាយគួរកឹតគូផងហាកុំជួបជុំគ្នាហាចេះការពារខ្លួនកូវីដ-19 វាមិនស្គាល់យើងឡើយណែបងប្អូនទាំងអស់គ្នាបើថាចូលឆ្នាំអីត្រូវទៅផ្ទះទៅសបែងទៅស្រុកទៅទេសអីបើថាអាខានបានក៏ខានសិនទៅចាំអាកូវីដនឹងធូរស្រាលចាំទៅណាព្រោះអីវាឥឡូវកំពុងទៅអើយកុំមើលស្រាលកូវីដទៅមើលវាឲ្យធ្ងន់បន្តិចទៅណែនៅរួមលេងជាមួយខ្ញុំទៅរួមនៅផ្ទះរួមម្នាក់ឯងក៏បានមានណាគេថាឈួតទេព្រោះសម័យកូវីដគេចឹងហើយ